कि ตุเตยຍັງເຄີຍມີເປັນບັນຫາໃນក្នុងການຄຸມກອງເຮັດອັນໂຕກຕາຄູນກໍຢູ່ក្នុងພູສາບາດແຕ່ບຸກຄົນຄ້າກໍຕັ້ງຕາອຸ່ນຕາແອຖ້າກໍອັດໄດ້ສາລຸຍສາບາດບາກໍໂຮ້ບ້ານໄດ້ແຕ່ອັດໄດ້ສາລຸຍສາຫາຍແຮງຄ້າຕຸ່ນຕາແອຖ້າກໍຖືຫມິດສາລຸຍໂຕເບາະຊັ້ນຈະກໍຈ່າຍອັດຄົບຄະນະບາດກໍອັດໄດ້ຈ່າຍຈ່າຍໃດຄົບຫ້ອງຫມິດມັນສາມບາດກາໄລນີ້ແດ່ແດ່ យើងមកឃើញថាការសន្សំរបស់គាត់ឬកង្វាត់វត្ថុនៃការសន្សំរបស់គាត់គឺអត់ត្រូវបាទអត់ត្រូវតាមរបៀបអ្នកយើងឲ្យថាបើសិនតែយើងចង់មានតុលសាលុយបាទបាទហើយសอลុយតលមានការសន្សំជួនកាលយើងរកបានច្រើនតែយើងអត់ចេះសន្សំគឺយើងអត់មានទេយើងអាចបានប្រាក់ខែច្រើនយើងអាចរកបានប្រាក់ចំណូលច្រើនប៉ុន្តែដល់ខែអស់លុយបាទសងហ່າຍ បាទអញ្ចឹងកន្លែងនេះអឺវិធីសាស្ត្រក្នុងការដែលយើងសន្សំមិនមែនលុះណាតែយើងចាយសល់បានយើងសន្សំទេនេះគឺជារបៀបមួយដែលសន្សំហ្នឹងវាអត់ត្រូវបាទបើចង់ឲ្យសល់គឺសន្សំហ្នឹងគឺថាត្រូវតែដកទុកលុយមួយផ្នែកហ្នឹងរាល់ចំណូលដែលយើងបានគឺយើងត្រូវដកទុកមួយចំណែកហ្នឹងហើយបានយើងសល់ប្រមាណបានយើងយកទៅ ត្រូវការចំណាយត្រូវការចាយវិយលោកបានបញ្ជាក់ថាដកប្រមាណភាគរយដែរនៃប្រាក់ចំណូលបាទតើតើទៅនឹងភាគរយនេះអាចស្រ័យទៅលើផែនការជីវិតរបស់យើងបាទយើងត្រូវដឹងថាក្នុងជីវិតរបស់យើងម្នាក់ម្នាក់តើទៅមុខទៅណាយើងនឹងត្រូវការអីខ្លះចំណាយបាទតើទៅនឹងឧទាហរណ៍ថាទៅមុខយើងត្រូវការជិះចង់បានគួរសាសរៀបចំគួរសាសអ៊ូម៉ារ៉ាណេលីវបាទបផ្សេងអ្នកណេលីវអញ្ចឹងយើងចង់បានគួរសាសដើម្បីបានគួរសាសដើម្បីបានប្រីប្រពន្ធយើងត្រូវមានលុយ ន <se> េ também, ះជិបໃសបរោះបរោះតែត្រូវឲ្យថ្លៃទឹកដោះគេអញ្ចឹងអាហ្នឹងគឺថានេះប្រមាណដែលយើងត្រូវសន្សំណាខែក្នុងមួយប្រមាណវានឹងបានដើម្បីបានរឿងហ្នឹងបាទហ្នឹងគឺគឺផែនការឲ្យទៀតយើងចង់មានផ្ទះនៅបាទដើម្បីមានផ្ទះនៅតែត្រូវការប្រមាណហើយយើងសន្សំរបៀបហ្មងសន្សំប្រមាណពេកខ្លះយើងគេថាអសន្សំបានខ្លះយើងចេញតែនេះគេខ្លះនេះអាហ្នឹងគឺយើងទៅដល់មុនណា បាទតែនេះគេគេឲ្យយើងខ្ចីប្រមាណភាគរយហើយយើងគ្រូនយើងមានប្រមាណភាគរយដើម្បីនេះបានបាទត្រូវកាសទិញអីទៀតទិញឡានជីទិញម៉ូតូជីបាទអានោះគឺថាយើងទៅគិតទុកមុនដែរតែចាំបានឡានវាមិនខ្មិចហើយយើងស៊ីពេប្រមាណបានអាចដល់ណោហើយផែនការអីទៀតតេកតងទៅនឹងយើងព្រោះនៅវាជួយវាអាចឈឺឆ្កាត់បាទបាទអញ្ចឹងការឈឺឆ្កាត់គឺវាអាចនៅកាត់ឡើងក្នុងគ្រុបពេតើយើងចង់ទៅពេទ្យណាបាទហើយអានោះគឺយើងតេកតងលុយដែរ បុបេតអាចបេតមានទូថ្លៃមជ្ឈុំឬក៏ថ្លៃទៅតាមសេវាកម្មឬក៏សេវាកម្មនៅយឹងចောင်းបានបាទស្អីទៀតដែលយើងត្រូវការលុយទៅមុខទៀតតើត້ອງការរៀនសូត្រការរៀនសូត្ររបស់យើងតើយ៉ាងមិនដែរយើងចង់បន្តរៀនទៀតទេឬក៏យើងមានកូនចៅរបស់យើងដែលយើងទៅបងសាលារៀននៅវាបាទហើយសាលារៀនតើយើងចង់ឲ្យកូនយើងរៀនសាលាណាសាលាកម្រិតយ៉ាងម៉េចអានោះវាតើត្រូវការលុយហ្នឹងទៅតាមផែនការជាក់ស្ដែងយ៉ាងចឹងដែរការស្លៀកពាក់ ហើយការស្អីទៀតការធ្វើដំណាកាយាដើមហ្នឹងសាំងឡានសាំងអីអញ្ចឹងហើយក្នុងក្នុងសង្គមមួយទៀតចំណាយក្នុងសង្គមហ្នឹងស្អីខ្លះដែរដែរនៅកាលឡើងហើយមួយទៀតដែរយើងចង់ទៅដល់លេងនៅកណានេះជួនក៏យើងមានបတ်ជិតហៅថាពិការសម្រាប់យើងដើរលេងកំសានហ្នឹងម៉ានខែម្ដង3ខែម្ដងឬក៏ម៉ានម្ដងហ្នឹងស្ដីរបស់ឬការសម្រាប់យុទ្ធរបស់យើងផែនការក្នុងរមូសសារបស់យើង មកទៀតតើយើងចង់រស់ទីយើងចង់វានយោជកនេះយើងចង់វានយោជកអញ្ចឹងអានោះយើងត្រូវការអន្សាមដែរវាមិនអាចលុយធ្លាក់ពីលើមេឃបានទេអញ្ចឹងអញ្ចឹងអស់នោះគឺថាត្រូវការគិតទុកមុនហើយរហូតទៅដល់យើងចូលនីវត្តទៀតបើពេលដែលយើងចាស់ទៅណោះតែយើងប្រឹងលើកូនចៅយើងឬក៏យើងត្រូវតែមានអធិប িকা ខ្លួនឯងដើម្បីយើងដោះស្រាយក្រុមឲ្យពេលដែរយើងទៅវិញនេះ តែជាបន្ទុករបស់កូនចៃជនកាលហ្នឹងកាលកូនចៃជនកាលវាឈឺគ្នាដូចតែយើងអាចការបាត់បង់ជីវិតយើងទៅហ្នឹងវាមិនសੌទុកនៅនៅកំផាក់ហាននិយាយច្រានបាទអញ្ចឹងគេថាស្ឡាប់ទៅវិញដោយមោទនភាពដោយដោយដោយពេញចិត្តมันมันស្ដាយក្រោយអញ្ចឹងការសន្សំទុកជីវិតមុនគឺថាត្រូវមើអំពីវត្តនៃជីវិតនេះនៅក្នុងដំណើរជីវិតហ្នឹងយើងនឹងត្រូវគេថាពួកយើងនឹងនឹងត្រូវតែឆ្លងកាត់អស់ហ្នឹងអញ្ចឹងគឺយើងត្រូវដឹងអាហ្នឹងហើយយើងនឹងថាទៅណា នេ animals, so time, so time, ះយើងត្រូវក so right. so right. so ារស្អីពេលណាយើងត្រូវការអីហើយយើងសន្សំទៅយ៉ាងម៉េចហើយអញ្ចឹងអាហ្នឹងគឺការណាយើងដឹងអាហ្នឹងមុនយើងត្រូវដកប្រហែល%អាហ្នឹងជារឿងរបស់យើងដែរបាទបាទប្រហែល%សម្រាប់ការវិនិយោគធ្វើអាជីវកម្មប្រហែល%សម្រាប់ការរៀនសូត្រប្រហែល%សម្រាប់ entertain អ្នកកថាកំសានប្រហែល%សម្រាប់ការព្យាបាលការអីផ្សេងៗអាហ្នឹងគឺគិតទៅបាទទៅតាមសេវាកម្មយើងចាំបានដល់ថាឲ្យថាប្រហែល%ហ្មងវាមិនច្បាស់ទេព្រោះ វាតកតងតនឹងថាតើយើងចង់បានកម្រិតសេវាកម្មបបណ្ណាដូចផ្ទះនឹងផ្ទះល្អបបណ្ណាទាំងការងារការងារដើរដើរខ្លួនបាទអញ្ចឹងអ្នកខ្លះថាអាចតែគាត់ប្រើប្រាស់ consume 30%អ្នកខ្លះថា40%អ្នកខ្លះ50%អាស្រ័យបាទ ប you well, you. ាទហ្នឹងសំខាន់គឺជាយើងគិតយើងថាយើងត្រូវការទូទៀនអ្វីដែលយើងត្រូវការហ្នឹងសិនហើយយើងរកឃើញហើយចំនួនរបស់យើងប្រហែលប្រហែលវារហូតដល់ប្រហែលឆ្នាំទៅដល់ហ្នឹងបាទអញ្ចឹងអាហ្នឹងគឺថាមានការសំសុំអញ្ចឹងហើយយើងព្រឹងថាបងប្អូនខ្លះនៅតាមតំបន់ជឿនបុត្តក៏គាត់តែងតែលើកឡើងញោមជួបពួកខ្ញុំតែធ្វើការពាក់ព័ន្ធជាមួយនឹងពួកគាត់ច្រើនដែរកន្លងមកគឺយើងឃើញថាគាត់ថាពិបាកណាស់សំសុំពួកបំដែលសอลទេពួកមិនតម្រូវការចេះតែមានរហូតណែហើយវាមិនដែរសอลឲ្យលុយឲ្យបានដូចសំសុំ អានឹងហើយដែលយើងត្រូវធ្វើការផ្លាស់ប្ដូរផ្នត់គំនិតណាប្រសិនបើយើងសំស្មរៀបនេះអត់សោះទេចឹងដើម្បីខ្លាយទៅជាបុគ្គលម្នាក់ដែលមានជីវភាពទូតាចាំបាច់ត្រូវតែមានរបបពធអត់សំស្មនេះហើយបងរៀនសំស្មនេះតាំងពីក្មេងមកសូមឲ្យតាកូនចៅយើងជំនាន់ក្រោយទៅសំស្មថាសំស្មគឺដកទុកមុន មិននឹងចាយអញ្ចឹងកាលនេះហើយជាចំណុចសំខាន់ដែលផ្លាស់ប្ដូរចូកវាសនាគាត់ដល់បន្តិចឯងដូរចូកវាសនាខ្ញុំបានទទួលនៅការទទួលនៅក្នុងសេរីសាស្ត្របាយរីរៀងមកដល់ខ្ញុំជាច្រើនដោយបងប្អូនបានស្ដាប់កម្មវិធីជីវិតក្នុងរយយើងកន្លងមកគាត់បានប្រាប់ថាផ្លាស់ប្ដូរជីវិតគាត់ហ្មងគាត់ថាដូរបន្តិចហ្នឹងគាត់ថាដូរអារបៀបសន្សំហ្នឹងប្រែថាសន្សំដកទឹកមុនហើយចាំសល់ចាំចាយទៅក្រោយ អានគាត់ថាធ្វើឲកបានមានការប្រែប្រួលជីវិតរបស់គាត់នេះគឺជារឿងមួយដែលថាទុច្ចរិតរឿងរឿងទុច្ចរិតរណាហ្ដូរបៀបបន្តិចតែវាធ្វើឲគាត់ប៉ះពាល់ធំរីចម្ងាយនៅក្នុងក្រុមហ៊ុនសាតែធ្វើឲគាត់មានការសបានីរីក្នុងជីវិតរបស់គាត់មូលហេតុអ្វីដែលធ្វើឲបុគ្គលឬក្រុមហ៊ុនមួយមានឬក៏កថាអ្វីដែលធ្វើឲក្រុមហ៊ុនមួយក្រ ដើម្បីឲ្យយើងអាចទៅរោគភិបមានបានមានបានបាននេះគឺថាយើងត្រូវយល់អំពីបញ្ហាដែលនាំឲ្យក្រសិន។ហើយប្រសិនបើយើងឧទាហរណ៍បច្ចុប្បន្នយើងមានភិបរីក្រប៉ុន្តែយើងអត់ដឹងថាយើងក្រក្នុងដោយសារអីយើងនឹងពិបាកក្នុងការដែលចេញពីភិបរីក្រហ្នឹងណាអញ្ចឹងយើងត្រូវតែដឹងអំពីមូលហេតុព្រោះអ្វីអ្វីទាំងឡាយដែលកើតឡើងចេញជាលទ្ធផលវាមានមូលហេតុរបស់វាប៉ុន្តែពេលខ្លះ យ <mí> ើងនោះនៅក្នុងជីវិតដដែលដដែលដោយมันបានដឹងមូលហេតុរបស់វាថាមកពីអីអញ្ចឹងថ្ងៃនេះតាមអវ័យដែលជាការស្រាវជ្រាវសិក្សាពីជីវិតផ្ទាល់ដែលបានឆ្លងកាត់ខ្លួនឯងក្នុងក្រុមគ្រូសាស្ត្រក៏ដូចជាសិក្សាអំពីជីវិតទាំងຫຼາຍក្រុមគ្រូសាស្ត្រទាំងຫຼາຍដែលបានលូតលាស់ចាញ់ពីពីក្ររហូតដល់គេអាចអភិវឌ្ឍទៅជាអ្នកដែលជុំរហូតដល់មានបាននោះគឺថាយើងមានចំណុចរួមជាច្រើនដែលយើងមើលឃើញ ហើយក្នុងនោះខ្ញុំចង់ឲ្យបងប្អូនប្រជាជនរបស់យើងបានគលេចមើលច្បាស់អំពីតើតើមូលហេតុអីដែលធ្វើឲ្យយើងក្រហ្នឹងណាកាលណាយើងដឹងអាមូលហេតុនេះយើងក្រណាស់ត្រឡប់វាឡើងវិញយើងធ្វើវាប៉ះច្រាស់សកម្មភាពនឹងឡើងវិញវាអាចធ្វើឲ្យយើងហ្នឹងទៅរោគភាព ផ្សារ дик យារិកមបានជាងមិនអញ្ចឹងខ្ញុំចង់លើកឡើងនៅចំណុចមួយចំនួនដែលតាក់ទងទៅនឹងមូលហេតុដែលនាំឲ្យយើងស្ថិតនៅក្នុងភាពប្រិក្ររជាពិសេសគេហៅក្រហិរញ្ញវត្ថុនោះណាអញ្ចឹងនៅក្នុងនេះគឺចំណុចមួយដែលយើងបានលើកឃើញគឺថាការដែលយើងឲ្យយើងនៅក្នុងគេក្រគឺមួយតាក់ទងទៅនឹងផ្នែកគណិតរបស់យើងនោះផ្នែកគណិតរបស់យើងនឹងមានភាពទុនជ្រៀងឬក៏មានការពឹងផ្អែកទៅលើហិរញ្ញវត្ថុរបស់អ្នកដទៃនោះច្រើន តែយើងមិនបានមានភាពឯករាជ្យម្ចាស់ការទៅលើហេរញ្ញវត្ថុរបស់ខ្លួនឯងយើងអត់ទទួលខុសត្រូវយើងអត់ដឹកនាំក្នុងការគ្រប់គ្រងហេរញ្ញវត្ថុខ្លួនឯងបន្តែយើងជឿថាការមានបានហ្នឹងវាតល់តែគេឲ្យបាទតល់តែគេឲ្យបងបាយទៅលើដី អញ្ចឹងអាការៈពឹងប្អែកទៅលើអ្នកដេតនេះគឺຖືឲ្យយើងទុនខ ساوي ហើយយើងអត់មានភាពជាម្ចាស់លើខ្លួនឯងទេអញ្ចឹងយើងមិនអាចឈានទៅរកការដែលបង្កើតនៅទ្របធំបានទេទាំងបង្កើតទាំងគ្រប់គ្រងគឺមានការលំបាកអញ្ចឹងមូលហេតុទី1គឺថាភ្នត់គុណិតរបស់យើងនឹងមានភាពទុនជ្រាយมันមានភាពអេចរិកម្ចាស់ការណាអានេះជាចំណុចមួយរួមបាទខ្ញុំឧទាហរណ៍ថាក្រុមគ្រួសារខ្លះគាត់ពឹងប្អែកទៅលើអ្នកអ្នកបងប្អូនមួយចំនួនអញ្ចឹងទៅ បាទមានបងប្អូនក្រុមឧស្សាហ៍នេះដែលមានបងប្អូនចាញ់ជាក្រុមឧស្សាហ៍ខុសៗគ្នាមានមានមានជុំមានក្រអីហ្នឹងទៅបាទប៉ុន្តែអ្នកអ្នកដែលគាត់ក្រដោយសារគាត់ក្របានគាត់ពឹងគេបាទប៉ុន្តែបើបន្តអាពឹងហ្នឹងរហូតណាបន្តបន្តពឹងអញ្ចឹងរហូតគឺអត់មានអត់អាចមានឱកាសមាននេះព្រោះអាកាពឹងហ្នឹងมันអាចធ្វើឲ្យគាត់ខ្លាំងហ៎អញ្ចឹងគាត់ត្រូវតែជំនះក្នុងការដែលធ្វើយ៉ាងណារោគវិទ្យាសាស្ត្របង្ការហេតុណីវិធុខ្លួនឯងខ្លួនឯងវិធុឲ្យมันឲ្យពឹងលឿនអ្នកដទៃ បាទមិនអត់ពឹងលើលើអ្នកដតនេះគឺចំណុចទីមួយបើការដែលយើងពឹងទៅលើគេគឺពឹងឲ្យត្រូវណាការដែលយើងពឹងហើយយើងពឹងគេរហូតចាំតែគេឲ្យដើម្បីយកទៅ C យកទៅ J យកទៅ B អានោះគឺអត់ត្រូវទេចាំតែយកទៅដោះស្រាយបញ្ហាអញ្ចឹងអ្វីដែលពឹងគេគឺពឹងគេក្នុងការខ្ជិគេ ហើយបីយកទៅបង្ខាត់នឹងមករបបអាហ្នឹងល្អវិញណាដើម្បីយកទៅរីចម្ការគប់ហ្នឹងលក្ខណៈពឹងប្រភេទពឹងគេហ្នឹងខ្ជិគេឬក៏យករបស់គេឲ្យទូទាត់ឲ្យគេវិញទំនួលខុសត្រូវរបស់ខ្លួនត្រូវបាទបើស្ិនបើយើងពឹងតែចាំអាងដបងបងមានអាងតសាច់ញិតមានឬមិត្តភ័កមានណា ពឹងលើគេខ្លះទៅគេមានហើយមិនស្អីទេមិនទិញទួចរបស់គេអីទេប៉ុន្តែអាយើងពឹងអញ្ចឹងអាតកចរិទ្ធគឺផ្នត់គណិតរបៀបហ្នឹងគឺអត់ឲ្យយើងរឹងមមទេបាទបាទអត់ឲ្យយើងរឹងមមទេហ្នឹងជាចំណុចទី1ទាក់ទងទៅនឹងផ្នត់គណិតដែលមានភាពទុនជ្រាលគឺដូចជាការពឹងផ្អែកទៅលើហេរញ្ញទ្រុបរបស់អ្នកដាតីពេជ្រទី2អឺអ្វីដែលខ្ញុំអង្កេតឃើញតាមការសរសេរជ្រាវតាមការរៀនសូត្រនេះគឺយើងឃើញថាប៊ូលហេតនៃដែលធ្វើឲ្យយើងមិនមានភាពមានបានដែរដោយសារតែយើងពឹងផ្អែក នៅក្នុងនោះគឺថាក្រុងព្រូសាមួយមានអ្នករ៉នោះតែម្នាក់ហើយម្នាក់ផ្សេងទៀតគឺអ្នកចាយអញ្ចឹងនៅក្នុងនោះហៅថាក្រុងព្រូសាមួយមាន5អ្នក5 8អ្នក8អ្នក5អ្នកអញ្ចឹងតែអាស្រ័យគឺអ្នករ៉នោះតែម្នាក់ទៅទៅជាឪពុកឬក៏ជា បាទភរិយាប្រសិនបើគាត់ស្រ្តីមាយតភរិយាម្នាក់អីចឹងទៅបាទតែម្ដាយអីចឹងទៅអានឹងគឺវាធ្វើឲ្យសក្ដានុពលនៃការរោប្រាក់ចំនួននោះវាមានការលម្បាក់ហើយក្នុងគណៈដែលបុគ្គលម្នាក់នោះឈ្មោះក្នុងគណៈដែលបុគ្គលនោះទទួលនៅមរណៈភពបាត់ទៅគឺថាក្រុមគ្រួសារដើមឫទ្ធិតែមានការលម្បាក់ថែមទៅទៀតអញ្ចឹងនេះគឺជាចំណុចមួយដែលយើងគួរយកចិត្តទុកដាក់ បានបៃពងរឹងថាលើមីកក្នុងក្រមពុរសសមាជិកទាំងអស់បង្ការសមត្ថភាពក្នុងការបង្ការโรកនៅប្រចាំណុលឲ្យបានច្រើនអ្នកបានច្រើនគ្នានេះប្រភពវាថាទៅយោចូលឲ្យវាច្រើនប្រភពវាធ្វើឲ្យយើងមានឱកាសមានសํานាំងក្នុងការលូកលាស់ច្រើនអញ្ចឹងនៅពេលដែលយើងចាប់ដៃគ្នាជាប្តីប្រពន្ធហ្នឹងអញ្ចឹងគឺគឺពេលពេលដែលយើងមុននឹងយើងចាប់ផ្ដើមជាប្តីប្រពន្ធយើងគិតទៀតគេថាស្អីខ្លះក្នុងការតឡើងក្នុងក្រមពុរសណេះ យើងយើងម so ិន <todos> ម <his> <rannos> ែនបដ ਾਇ ទៅឲ្យប៉ាន់ចាំដេះដើរបដាគិតបដាដោះបដាអាហ្នឹងគឺបញ្ហាអញ្ចឹងគេຖືគេថាផែនការជីវិតណាផែនការគ្រួសារណាគឺមុននឹងយើងមានប្តីប្រពន្ធយើងគិតថាពេលដែលយើងចាប់ដៃគ្នានេះប្តីរកអីប្រពន្ធរកអីហើយពេលរយៈពេលប្រមាណដែលយើងគួរយកកូននេះកុំពេកខ្លះយើងយើងការយើងឆ្លាញ់គ្នាយើងការទៅការទៅព្រឹកគិតមានកូនមានកូនទៅຖືឲ្យយើងអត់មានណាមើកូនទៅនាំគ្នាមើកូនអត់មានណារស៊ីអាហ្នឹងបបាក់ឲ្យអាហ្នឹងគឺថាគឺត្រឡប់មក ពីការធ្វើសេរីន័យចិត្តរបស់បុគ្គលម្នាក់ម្នាក់ដែលចាប់ដៃគ្នានេះជាប្រដេកប្រពន្ធណាពេលដែលយើងចាប់ដៃគ្នានេះជាគ្រូសាស្ត្រនោះគឺថាយើងមើលអំពីផែនអាការហើយយើងត្រូវស្វែងយល់ថាស្អីនឹងកើតឡើងបន្ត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 ដែលបើយើងដឹងថាការកើតឡើងនោះវាមានផលប៉ះពាល់ខ្លះហ្មងទាក់ទងទៅនឹងរឿងហេរឯងយុធអញ្ចឹង អើកន្លែងនេះវាទៅឡប់មកនឹងការទស្សនវិជ្ជារយចិត្តនឹងឯងដែលយើងទៅធ្វើផែនការរួមគ្នាក្នុងជាមួយប្តីប្រពន្ធថាប្តីរកអីប្រពន្ធរកអីណាពេលប្រហែលឆ្នាំបើយើងមានកូនហើយពេលដែលយើងមានកូនតើប្រពន្ធអាចរកអីបាននេះរយៈពេលប្រហែលយើងអត់រកប៉ុន្តែមុននឹងយើងមានកូនយើងមានការសន្សំយ៉ាងម៉េចសិនបាទដើម្បីមុខរបរយើងរឹងមាំយ៉ាងម៉េចអានោះគឺតកតនឹងការផែនការហិសារនឹងតែម្ដងអញ្ចឹងវាអាស្រ័យសម្រាប់បងប្អូនដែលគាត់ជ្រុលខ្លួនរួយទៅហើយ គាត់ជ្រួលខ្លួនដូចតែហើយគាត់មានកូនច្រើនដែរហើយគឺអាហ្នឹងវាតេតងទៅក្នុងស្ថានភាពព្យាបជ្ជស្ដែងគឺយើងត្រូវចាប់ផ្ដើមពីអ្វីដែលខ្លួនមានហ្នឹងនៅក្នុងក្រុមព្រូសាយើងមើលថាតើកូនយើងធំប៉ុណ្ណាហើយអាចទៅសាលារៀនបានអត់ហើយមុខរបរអីខ្លះដែលយើងអាចធ្វើបាននេះផ្ទះណាម៉ោងណាទៅម៉ោងណាពេលខ្លះខ្ញុំឃើញក្រុមព្រូសាខ្លះគាត់មានម៉ោងដែរគាត់រកបាទចឹងម៉ោងម៉ោងណាគឺម៉ោងដាក់យកកូនផ្ញើគេម៉ោងណាដែរគាត់ត្រូវរកសិនបាទបាទពីមានទៀតគាត់ក៏លក់អាហាពេលព្រឹក ពីខ្លះក៏ទៅហាពេលល្ងាចនុនៅផ្ទះអីចឹងលក់ស្អីស្អីផ្សេងផ្សេងនៅផ្ទះដែលថាមើលកូនផងអង្គុយនៅនឹងផងអញ្ចឹងគឺសម្រាប់គេហៅការរស់ទីនៅផ្ទះហ្នឹងគឺថាជាចំណែកមួយជួយដើម្បីបង្កើននៅថាប្រព័ន្ធលុយភ្នាក់ងារយន្តធុសម្រាប់គូសាផងដែរអញ្ចឹងគឺវាអាស្រ័យទៅស្ថានភាពរបស់គ្នា បាទត້ອງទៅនឹងបញ្ហាដែលធ្វើឲ្យយើងមិនអាចមានពីពីចម្ងល់ផងដែរសម្រាប់ជីវភាពនោះគឺដោយសារប្រព័ន្ធចំណូលយើងតូចមែនខ្ញុំបានលើកឡើងហើយត້ອງទៅទៅនឹងការដែលយើងមានអ្នករត់ចំណូលតែម្នាក់ហើយមួយទៀតចំណូលប្រព័ន្ធចំណូលតូចផងដែរគឺថាយើងរอមុខរបរដដែលតដដែលតាមប្រពៃនេះមុខរបរស្រែចម្ការយើងដដែលតដដែលឬក៏មុខរបរយើងលក់អីអីដូរទូយតាចអីដដែលតដដែលលក់ ចបោលួចជីនលួចលៀសលួចអីចឹងទៅបាទអាហ្នឹងគឺប្របបរបបហ្នឹងតូចតូចអញ្ចឹងតូចតូចហ្នឹងគឺថាធ្វើឲ្យយើងមិនអាចយើងមានលុយហូរចូលមកធំបានទេពួកយើងរកតូចហ្នឹងសកម្មភាពយើងតូចហ្នឹងសកម្មភាពយើងតូចបាទសកម្មភាពយើងតូចទៅលើមុខរបរហ្នឹងក៏ប្រភពចំណូលយើងក៏តូចដែរអញ្ចឹងអានេះគឺតកតងទៅនឹងប្រភពចំណូលហើយមួយទៀតគាត់ភាកច្រើនគឺយើងយើងធ្វើការប្រើតកម្លាំង បានរដ្ឋកំពុងជាកម្មគកសំណងឬកម្មគកកាដេជាអីចឹងអានោះគឺល្អហើយមានកិច្ចការធ្វើប៉ុន្តែវាអត់អាចនឹងបង្កើនៅហេរានវត្ថុធំបានទេដោយសារតែសកម្មភាពនោះវាទទួលបានមកវិញនៅនៅប្រាក់ចំនួននោះវាទៀតអញ្ចឹងអានេះគឺគឺតកតងទៅនឹងការយល់អំពីប្រភពពីសកម្មភាពរបស់យើងក្នុងការធ្វើរូបប្រាក់ចំនួននោះវាយើងធ្វើអីវាបានលទ្ធផលយ៉ាងដូចមិនដេកបាទហើយលឺពីនេះទៅទៀតការដែលយើងមើលឃើញថាមានការលំបាកក្នុងការដែលធ្វើឲ្យ មានភាពមានបាត់នោះគឺបងប្អូនប្រជាជនពេលខ្លះគាត់មិនមានវបត្តិធនសន្សំទៅគាត់ថាគាត់ប្របាក់សន្សំព្រោះគាត់គាត់ណរកទុបអាចចំណាយនឹងមិនចង់គ្រប់ផងតើអោយសន្សំយ៉ាងម៉េចអត់មានសល់ហ្នឹងហើយបាទអ្វីដែលសំខាន់គាត់ថាគាត់សន្សំនឹងតើគាត់ចាយសិនតើសល់បានអាចសន្សំបានគាត់ចំណាយបានគាត់ចំណាយមុនអញ្ចឹងកន្លែងនេះខ្ញុំចង់ជម្រាបជូនថាសន្សំនេះ ដែលបើយើងអាចឈានជើងទៅមានបានបានលុះណាតែយើងសន្សំជាមុនសិនក្នុង100%នៃចំនួនដែលយើងរកបានយើងអាចដកសន្សំពី30 40%តែ stock ទុកអាហ្នឹងមកដុំសិនហើយការសន្សំនេះគឺយើងទុកអីខ្លះយើងអាចទុកសម្រាប់ការរកនៅមុខរបរធំជាងនឹងទៀតនៅអនាគតសម្រាប់កូនរៀនសម្រាប់អ្នកដែលនៅលីវសម្រាប់អាពីពីពីសម្រាប់អ្នកអត់មានផ្ទះសម្រាប់ណាសង់ផ្ទះសម្រាប់ទុកឈឺកាត់អីទាំង lain ដែលកាត់មានឡើង អញ្ចឹងអាការរៀនសូតដែលឯផ្សេងផ្សេងដែលបាក់ពន់ហ្នឹងក៏ត្រូវការដែរចេះក្នុងនេះគឺគឺវប្បធម៌សន្សំហ្នឹងគឺថាខ្ញុំឃើញថាចំណេះដឹងនៃការសន្សំហ្នឹងគឺมันតាន់ត្រូវច្រើនយើងត្រូវបងបែរបៀបនៃការសន្សំនេះវិញគឺថាត្រូវតែដក1ផ្នែកធំសិន30ទៅ40%នៃចំនួនដែលយើងបានមកនោះຕົកចាំដកអាសន្សំຕົកហើយចាំអាប្រមាណនេះចាំយើងសល់នោះយើងយកទៅចាយ បានចាយទៅតាមច្បាប់ទម្រាបតាមអ្វីដែលយើងបានដកសន្សំទុកហើយតាមមានរបស់យើងតាមមានរបស់យើងបងប្អូនខ្លះក៏ថាអញ្ចឹងបងប្អូនថាចំណូលតិចហើយគាត់ចាយមិនទាំងគ្រប់ផងតែគាត់ដកយ៉ាងម៉េចអាហ្នឹងគឺជាទំលាប់គឺតែធ្វើទីទំលាប់បើសិនយើងអត់កែទំលាប់យើងទេយើងនៅក្នុងក្រជាបន្តបន្តក្រជាប្រព័ន្ធក្រជានិរន្តរ៍ប a អីទៅអញ្ចឹងអាហ្នឹងគឺថាត្រូវតែផ្លាស់ប្ដូរទោះបីមានការផ្លាស់ប្ដូរបានមានការរីកចម្រើនផ្លាស់ប្ដូរសកម្មភាពខ្លួនឯងបានមានការរីកចម្រើន ចะนั้นនេះគឺជាចំណុចមួយសំខាន់ដែរទាក់ទងទៅនឹងបញ្ហាក្នុងការសនសំឲ្យបានត្រឹមត្រូវនេះហើយចំណុចមួយទៀតដែលខ្ញុំមើលឃើញតែជាបញ្ហាគឺថាអាចចំណាយនឹងវាធំជាងចំណូលហើយចំណាយខ្លះគឺចំណាយដែលមិនចាំបាច់ចំណាយខ្ញុំឧទាហរណ៍ថានៅក្នុងជីវភាពរបស់ប្រជាជនយើងគឺថាមានសកម្មភាពច្រើនណាស់ដែលត្រូវចំណាយនេះយើងអាចគិតអំពីរឿងហូបចុកយើងអាចគិតអំពីសម្ភារបំភាក់យើងអាចគិតពីការរៀនសូត្រពីជីថ្កាត់ប៉ុន្តែអ្វីដែលមិនចំណាយមិនចាំបាច់មួយចំនួន ចំណាយទៅលើសង្គមណេះច្រើនណាស់ជាពិសេសបនទៀនកាអីជាដើមអានឹងគឺថាពេលខ្លះបងប្អូនប្រជាជនយើងគឺទទួលពេលដែលទទួលសម្បត្តិការទទួលសម្បត្តិបនមកពេលខ្លះគាត់នេះគាត់ញញឹមប៉ុន្តែក្នុងចិត្តគាត់មានការប្រួយបារម្ភដោយសារតែហេរញ្ញវត្ថុគាត់ក៏អត់មានគាត់ក៏នឹងថាមនុស្សថាយកមកពីណាចឹងអានេះគឺជាចំណុចមួយដែលបងប្អូនប្រជាជនយើងដែលករីក្រគាត់មានការលំបាក អញ្ចឹងយើងយើងត្រូវនេះវាតកតឹងដល់ការសរសៃវិជ្ជារបស់យើងទៀតបើសិនវាយើងអត់មានលុយតាយើងគូរទៅជួបរួមយ៉ាងដូចមិនណេះណាអឺអានេះវាជាអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់អញ្ចឹងកន្លែងនេះការធ្វើសរសៃវិជ្ជាទៅលើចំណាយនេះវាជារឿងមួយសំខាន់ជាពិសេសចំណាយអាវ័យដែលយើងអត់មានលុយនេះវាវាតាមមានការពិបាកមួយទៀតគឺការទម្លាប់នៃការខ្ជិលគេមកចាយមុនណាខ្ជិលគេមកចាយមុនហើយយើងអត់ចៃមករកប្រាក់ចំណូលទេ យើងអត់ជិះមករ៉ូស៊ីទេប៉ុន្តែខ្ជិះគេមកចាយមុនមានបុគ្គលខ្លះគាត់ខ្ជិះគេមកចាយមុនចាយដើម្បីសុបាយមុនចាយដើម្បីហឺហាមុនចាយដើម្បីចូលរួមចំណាយឬអីមួយមុនអញ្ចឹងធ្វើឲ្យគាត់មានបញ្ហាពេលនោះខ្ជិះខ្ជិះយូរយូរទៅទៅជាបំノルវាន់កណាហើយមានបុគ្គលខ្លះទៀតគាត់អារឿងខ្ជិះហ្នឹងដល់ពេលអាចតែមានការលួងលោមពីអ្នកចិត្តខាងគាត់ខ្ជិះនឹងខ្ជិះឲ្យគេទៀត ជ <that t> ួយ <by> ខ <t> ្ជិឲ្យគេមានខ្ញុំដឹងថាមានបងប្អូនប្រជាជនខ្លះជួយខ្ជិលុយឲ្យគេពេលដែលបងប្អូននោះអាចអាចមានលັດធិបផងក៏បែរតែគេមានបញ្ហាជាមួយគេដែរដោយសារតែគាត់មិនមានឱកាសក្នុងការដែលមានលັດធិបក្នុងការដែលផងគេចឹងនេះគឺជាចំណុចមួយក្នុងការប្រាស្រ័យប្រកកំជៃអត់ត្រូវចឹងបងប្អូនជាពិសេសចឹងមើលឃើញមានគ្រិស្តានមីក្រូណទូជាច្រើននៅក្នុងប្រទេសកម្ពុជាដែលកំពុងតែផ្ដាល់សេវាកម្មហេរញ្ញវិធុទៅដល់ប្រជាជនរឿងទូតទាំងប្រទេសនេះគឺរឿងល្អណាស់ ជារឿងល្អដែលដែលគ្រិស្តានវិទ្យុទទួលនៅឱកាសនេះជាហេរញ្ញវិទុដើម្បីបងប្អូនប្រជាជនយកទៅពង្រឹកមុខរបរចាប់ផ្ដើមមុខរបរដើម្បីបង្កើនប្រាក់ចំណូលក៏ប៉ុន្តែការដែលប្រើប្រាស់ប្រាក់ចំណូលប្រាក់កំចាយនេះអត់ត្រូវប្រជាជនអត់យកទៅរស់ស៊ីបន្តែយកទៅស៊ីទាក់ទងទៅនឹងការកំណត់គុណតើជីវិតគឺជាចំណុចមួយសំខាន់ដែលយើងត្រូវស្វែងយល់ថាតើការដែលលូតលាស់នៅក្នុងជីវភាពគ្រួសារនោះវាមានលក្ខណៈយ៉ាងដូចមួយដែរខ្ញុំសូមជម្រាបជូនថាប្រភព ត្រពគឺមាន4ប្រពုតិធមធមដែលយើងត្រូវដឹងយើងត្រូវអរគុណយល់ដឹងតាប្រពုតិធមនោះយ៉ាងមិនខ្លះទី1គឺការដែលយើងត្រូវធ្វើការងារឲ្យគេនៅតាមស្ថាប័ននៅតាមក្រមហ៊ុននៅតាមកន្លែងដែល និយាយថាអង្ការអីជាដ ாம் អញ្ចឹងការដែលធ្វើការឲ្យគេនេះគឺទាមទារឲ្យយើងធ្វើកិច្ចការឲ្យគេឲ្យបានល្អហើយកិច្ចការនោះធ្វើកិច្ចការឲ្យបានធំឲ្យបានច្ប란អញ្ចឹងនេះគឺជាដំណើរនៃការលូតលាស់នៅក្នុងដំណែងក៏ដូចជាការឡើងលើប្រាក់ខែឲ្យបានកាន់តែច្រើនឡើងច្រើនឡើងអញ្ចឹងនេះគឺជាប្រភពនៃវត្ថុមួយដែលយើងត្រូវតែយល់ដឹងហើយពង្រឹងនូវសមត្ថភាពរបស់យើងដើម្បីឲ្យយើងអាចលូតលាស់ទៅជាបុគ្គលមួយដែលឆ្នើមបុគ្គលមួយដែលអាចធ្វើកិច្ចការធំគេការច្ប란បាន ពីប្រពន្ធទី2គឺថាយើងត្រូវបន្តធ្វើការឲ្យខ្លួនឯងយើងធ្វើការឲ្យខ្លួនឯងនេះមានន័យថាយើងធ្វើមុខរបស់ខ្លួនឯងយើងអាចចាប់បានមុខរបស់ណាមួយដែលយើងជាតកែផងយើងជាអ្នកលក់ខ្លួនឯងផងគេថាតកែនៅបុករឹកទីតំបួយលក់អាចជួយឲ្យលក់ឧទាហរណ៍ថាយើងលក់អ្នកលក់កាដៀវរ៊ិនតុកគេថា លក់អើបោះរុញណាដូចជាលក់អំដបតាក់ទងទៅនឹងខ្ញុំឃើញមានអ្នកខ្លះអ្នកលក់맘នោះអីហ្នឹងបាទបាទហើយក៏ដូចជាជាងកាត់សក់ឬក៏ជាអ្នកដែលរត់ម៉ូតូឌុបរត់តុកតុកអីហ្នឹងគាត់ថាគឺតែម្នាក់ឯងគាត់រស់ខ្លួនគាត់បាទអាហ្នឹងគឺហៅថាមុខរបរប្រភពមុខរបរវិធុមួយទៀតគាត់បង្កើតមុខរបរឲ្យខ្លួនឯងបាទទី2ទី3គឺការបង្កើតជាក្រុមហ៊ុនតែម្ដង ការបង្កើតក្រុមហ៊ុននេះគឺຖືឲ្យពុពុទ្ធនៃវត្ថុកាន់ដែលចរឡើងប៉ុន្តែវាត្រូវការការរៀបចំការរៀនសូត្រជាមុនដើម្បីធ្វើរឿងនេះបានល្អហើយគាត់ត្រូវបង្កើតការងារឲ្យគេធ្វើណាគឺយើងជាគាត់តរតយើងមានហេរញ្ញវត្ថុបានចរជាមុនដែរក្នុងការបង្កើតក្រុមហ៊ុននេះយើងត្រូវមានខ្លួនឯងជាអ្នកតុនចូលឬក៏យើងមានក្រុមដែលដាក់តុនចូលដើម្បីបង្កើតជាក្រុមហ៊ុនបាទអាហ្នឹងគឺថាຖືឲ្យពុពុទ្ធហេរញ្ញវត្ថុយើងកាន់តែ ធំហើយរងមមហើយបង្កើតការងារច្រើននៅក្នុងសហគមន៍របស់យើងទី4គឺការដែលបង្កើតលុយយោលុយទៅបង្កើតលុយទៀតដែលយើងបន្តពីយើងសន្សំបានណាយើងត្រូវយកលុយនេះទៅវិញនយោបាយឲ្យលុយរបស់យើងធ្វើការឲ្យយើងណាយើងនៅធ្វើអីធ្វើទៅប៉ុន្តែលុយរបស់យើងបានដាក់ចូលទៅវិញនយោបាយចូលទៅកន្លែងណាដែលបង្កើតលុយថែមទៀតខ្ញុំឧទាហរណ៍ថាប្រសិនបើយើងយកលុយហ្នឹងទៅដាក់ចូលនៅក្រុមហ៊ុនណាមួយដែលយើងទុកចិត្ត ណេះតាមរយៈការទិញដោយក្រុមហ៊ុនដែលមូលបដិជូលទៅក្នុងទីផ្សារមូលបាត់ដែលជាដើមដែលយើងដឹងថាក្រុមហ៊ុនណាល្អយើងអាចទិញរឺក៏បោះទុកចិត្តយើងអាចទិញហ៊ុននៅក្នុងហ្នឹងឬក៏ក្រុមហ៊ុនធម្មតាដែលមិនតន់ជូលមូលបាត់បើតាយើងទុកចិត្តអ្នកដឹកនាំនៅក្នុងនោះយើងអាចដាក់ទុនជូលជាមួយគាត់អានេះគឺជាការដែលយើងយកលុយទៅធ្វើការឲ្យយើងអ្នកខាគេយកលុយដាក់នៅទីនិគាណាដែលបាន ការប្រាក់ផ្ពោះដូចជាគ្រីស្តាល់មីក្រូវត្ថុដែលកំពុងតែប៉ះដល់នៅទេសពេញប្រទេសកម្ពុជាយើងតាមប្រាក់អត្រាការប្រាក់យ៉ាងច្រើននេះគឺថាយើងអាចយកលុយទៅដាក់នៅក្នុងប៊ឺសិនយើងអត់ຖືអីហ្នឹងយកទៅលុយទៅដាក់នៅគ្រីស្តាល់មីក្រូវត្ថុបានការប្រាក់រហូតដល់8 9% 10%ក្នុងមួយឆ្នាំអីជាដើមបាទបាទតកតងទៅនឹងការដែលរៀបចំធ្វើឲ្យមានជីវភាពទូទាឬក៏ដូចជាការបង្កើនទ្រពសម្រាប់តើក្នុងដូចក្រុមហ៊ុនហ្នឹងនេះវិធានទីឲ្យមានការយល់ឃើញត្រូវទីមួយក៏យល់ឃើញត្រូវអំពីប្រភពហេដ្ឋារច យើងត្រូវដាក់ការយល់ឃើញគឺត្រូវនេះទៅក្នុងការធ្វើផែនការជីវិតបន្តខ្លួនបច្ចុប្បន្ននេះយើងនៅទីណាបច្ចុប្បន្នយើងអាចធ្វើជាកម្មការករនីនៅក្នុងរោងចក្រកាត់ដេរអញ្ចឹងបើសិនជាយើងជាកម្មកររោងចក្រឬកម្មការករនីនៅក្នុងរោងចក្រកាត់ដេរតែយើងរៀបចំខ្លួនរបស់យើងទៅណាទៀតនៅពេលខែមុខតាយើងអាចខ្លាយទៅជាអ្នកកាត់ដេរមួយឯកជនបានដែរទេយើងអាចខ្លាយទៅជាគ្រូបង្រៀនខាងកាត់ដេរបានដែរទេអញ្ចឹងយើងមើល យើងនៅទីណាយើងរៀបចំនឹងផែនការទៅមុខនោះឲ្យវាស្របគ្នាលឿនហើយឲ្យឲ្យយើងចង់លុបលោះធ្វើបានទៀតធ្វើបានទៀតអញ្ចឹងវាត្រូវការពេលវាលាពីមត្រដ្ឋានការមត្រដ្ឋានការវាមិនអាចយើងថាត្រូវព្រមយើងបានព្រមប៉ុន្តែការសន្សំនេះការសន្សំលុយគឺជារឿងទី1ហើយផែនការច្បាស់ទៅលើពេលខាងមុខនោះតែគាត់នឹងត្រូវធ្វើអីតើបន្ទាប់ពីជាកម្មការនេះគាត់អាចទៅធ្វើជានៅកឡាញ់អាយកជន អឺដែលអាចធ្វើការឲ្យគេបន្តរៀនបន្តថែមទៀតហើយគាត់អាចខ្ល ਾਇ ដូចជាគ្រូបង្រៀនម្នាក់នៅកន្លែងគេណាខ្ញុំពួតគាត់ឧទាហរណ៍ទេគាត់អាចខ្ល ਾਇ ដូចជាគ្រូម្នាក់នៅកន្លែងគេហើយក្រៃមកទៀតយើងអាចសុំមានភារហ៊ុនជាមួយគេឬក៏យើងបង្កើតនៅសហគ្រាសតូចខ្លះតូចខ្លួនឯងអានេះគឺជាដំណើរការជាងសំណងក៏ដូចគ្នាបើស្អីយើងជាកម្មការសំណងយើងអាចខ្ល ਾਇ ដូចជាមេការសំណងណាអាចជាអ្នកដែល ឬកៅអូគេដេបបានក្លាយឡើងតំណែងជាមេការហើយក្រោយយើងអាចសុំហៅម៉ៅការទូចៗពីក្រុមហ៊ុនរបស់យើងយើងអាចសុំសុំមេរបស់យើងសុំក្រុមហ៊ុនរបស់យើងក្នុងការម៉ៅអាណាទូចៗៗៗឈិនក្រោយមកទៀតយើងអាចបង្រឹកខ្លួនរបស់យើងនៅក្នុងកិច្ចការរបស់យើងនៅក្នុងក្រុមហ៊ុនរបស់យើងឬក៏យើងផ្ដាច់ខ្លួនចេញប្រសិនបើយើងមានលັດតិភាពអានោះវាអាស្រ័យទៅលើការសមរម្យចិត្តនិងក្ដីសកម្មភាពដែលនឹងនាំមកនៅផលដែលមានផែនការច្បាស់លាស់មុន បបមិនចង្តិគឺថាយើងចេះតែបណ្ដាច់បណ្ដោពេលវេលារបស់យើងពីមួយថ្ងៃទៅមួយថ្ងៃទៅមុខដោយអត់ដឹងខ្លួនហើយមានការអន់ចិត្តមានការដ ਾਇ មពេញចិត្តផអចិត្តទៅនឹងលទ្ធផលជីវិតរបស់ខ្លួនបាទបាទហើយជំនាញនិយាយនេះគឺសំខាន់មែនតើនៅក្នុងការជីវិតរបស់នៅប្រចាំថ្ងៃនៅក្នុងក្រុមគ្រួសារក៏ដោយនៅក្នុងការងារក៏ដោយនៅក្នុងការរស់ស៊ីក៏ដោយនៅក្នុងកិច្ចការទូទៅក៏ដោយអញ្ចឹងយើងយើងមើលពេលខ្លះយើងធ្វើការជាមួយនឹងមនុស្ស តែតែណាកតិកាមនុស្សរុស្ស៊ីរុស្ស៊ីជាមួយមនុស្សអញ្ចឹងជាព្រះធិការនយោជន៍បាទពេលដែលចង់ដឹកនាំមនុស្សក៏ត្រូវនយោជន៍ពេលដែលធួរកាឲ្យក្រុមចាស់គេត្រូវនយោជន៍អញ្ចឹងការនយោជន៍របស់យើងពេលខ្លះនយោជន៍ទៅគេអត់សុខឯចិត្តនយោជន៍ទៅគេខាំងវាអត់សម្ដែងគោដៅរបស់ខ្លួនឯងបាទអញ្ចឹងយើងយើងបុគ្គលពីរនាក់យើងនិយាយទៀតណាតែយើងប្រទះហត់ណាពេលយើងទៅតាកតងនារីម្នាក់បងដល់ខ្ញុំទៅតាកណាសង្ហាប្រហែលគ្នាទេប៉ុន្តែការនយោជន៍នោះ វាវាអត់ដូចគ្នាបាទបងប្រកែកនិយាយជាងខ្ញុំបងប្រកួតជាតកតងបានហ្នឹងបាទបាទតែរឿងគេថាស្របអីប្រហាក់ប្រហែលគ្នាណាខ្មៅអីប្រហាក់ប្រហែលគ្នាប៉ុន្តែនិយាយចាញ់តែនិយាយចាញ់អញ្ចឹងគេប្រកែកវាហ្នឹងអ្នកលក់ក៏អញ្ចឹងដែរបាទអ្នកលក់គេប្រកែកនិយាយជាងលក់អីក៏ដែរយើងលក់ដូចគ្នាប៉ុន្តែគេប្រកែកនិយាយគេលក់បានជាងបាទអាធិការជាមួយគ្នាពីរអ្នកហ្នឹង អាចមានតំណែងបាក់បែបនេះគេកាយសមត្ថភាពបែបនេះបណ្ដាច់ខុសនេះត្រង់និយាយនឹងនេះដែរបាទបាទអញ្ចឹងអ្នកដែលប្រកែកនិយាយជាងគេមើលរត់ដូចសំជាអ្នកដឹកនាំជាងអញ្ចឹងមានឱកាសក្នុងការគេលើកឲ្យធ្វើទៅជាអ្នកដឹកនាំបានអញ្ចឹងនៅពេលដែលយើងធ្វើការនៅក្នុងកងងារយើងត្រូវធ្វើការមួយអតិធិជនយើងត្រូវធ្វើការជាមួយបុគ្គលិកជាមួយបុគ្គលិកនិយាយជាមួយអ្នកដឹកនាំមួយអ្នកប្រព័ន្ធទាំងអស់គឺថាត្រូវការនិយាយរហូតអញ្ចឹង អ <tip> ត <tip> <tip> ិបកសាលបច្ចកតិឬកជំនាញនៅក្នុងការនិយាយនេះគឺធ្វើឲ្យយើងលូតលាស់ណាអ َن ោះយើងប្រកាយយើងវឹកឲ្យស្ទាត់ទៅគឺយើងនឹងខ្លាយទៅជាបុគ្គលម្នាក់ដែលខុសពីមនុស្សធម្មតាព្រោះចិត្តតើយល់មនុស្សធម្មតាចិត្តតើគាត់មិនស្ូវយើងចិត្តតើដាក់នៅក្នុងរឿងការនិយាយគាត់ជឿចិត្តនិយាយលេងបាទបាទមួយគេថា បកាយនិយាយមួយនិយាយមួយនិយាយបកាយអញ្ចឹងបកាយបកាយនិយាយចេះតែនិយាយហ្នឹងនិយាយតាមធម្មជាតិគាត់បបាក់កប៉ោចនិយាយចេះតែនិយាយហ្នឹងបាទនិយាយពេលខាគខឹងនិយាយស្គីជ្រោះមួយគេនិយាយខាត្រូវទៅរបស់គេបាទតែមួយទៀតនិយាយពូកែនិយាយពូកែនេះគឺថានិយាយចំកោដៅហើយនិយាយចំបេះដូងបាទនិយាយចំកោដៅនិយាយចំបេះដូងហើយអាចយកបេះដូងរបស់អ្នកពែផាន់នឹងបានអញ្ចឹងជាពិសេសយើងយើងជាអ្នកដឹកនាំ គឺតើត្រូវតែមានជំនាញនិយាយហ្នឹងបាទព្រោះយើងត្រូវផ្ញើសាណាទៅដល់អ្នកពែព័ន្ធទាំងអស់ដើម្បីឲ្យអ្នកពែព័ន្ធគ្រប់គ្រងណាអញ្ចឹងអឺប្រសិនបើយើងមិនមានសិល្បៈក្នុងការនិយាយទេណាធ្វើឲ្យអាកិច្ចការរបស់យើងចង់បានវាអត់បានដោយសារតែអ្នកជំនាញមើលមកយើងឬក៏អារម្មណ៍របស់គេជាមួយយើងនោះវាមិនស្ូវជា អើគាត់ឥតផ្សាសភ្ជាប់បេះដូងរបស់គេបាទអញ្ចឹងអ្នកដែលពូកែនយាយគឺថាគាត់យល់អំពីខិតខាគាត់យល់អំពីបញ្ហាគាត់យល់ពីដំណោះស្រាយហើយគាត់យល់អំពីបេះដូងរបស់អ្នកពាក់ព័ន្ធនឹងទៀតអញ្ចឹងពេលដែលគាត់នយាយគាត់នយាយឲ្យចំបញ្ហាហើយគាត់នយាយឲ្យចំបេះដូងហ្នឹងគឺធ្វើឲ្យអ្នកពាក់ព័ន្ធនឹងមានការពេញចិត្តហើយនឹងចង់ស្ដាប់ណាចង់ធ្វើតាមហើយគាត់អាចតវ៉ា ន <eso ascend Kristian> no? anyway, ៅអ្វីៗដែលដែលគាត់សិកាជាមួយនោះមានការគ្រប់គ្រងណាបើសិនជាលក់លក់រះដាច់នេះការងាររះបានណាគាត់ណែនាំតាទិញគេឲ្យមកគ្រប់គ្រងក៏រះបានអញ្ចឹងជំនាញនយាយគឺជាជំនាញមួយចាំបាច់ដើម្បីជោគជ័យហើយអ្នកដែលបកកែនយាយកាលខ្លាំងនេះឬនយាយបកកែកាលខ្លាំងគឺកាន់តែជោគជ័យបានកាន់តែច្បាស់ព្រោះមនុស្សពីបងយើងមុននឹងធ្វើកិច្ចការអ្វីមួយតាំងតើគេគិត ពិចារណាហើយយើងបញ្ចេញអវ័យពីពីគូកបាយើងទៅនេះគឺតាមរយៈមាត់របស់យើងអញ្ចឹងប្រសិនបើយើងអត់បកកាយនិយាយយើងគិតឃើញវាណាយើងយើងគិតឃើញបើដែរយើងអត់ចេះបញ្ចេញទៅគឺធ្វើឲ្យអ្នកបិយព័ន្ធហ្នឹងគាត់អត់ទទួលបាននៅអវ័យដែលជារបស់គាត់ចង់បានដែលទៅផ្សារចប់រមេះដូងរបស់គាត់អញ្ចឹងអាចជាននិយាយនេះជានិយាយមួយសំខាន់នៅក្នុងជីវិត បាទយើងតាមរងបាទប្រសិនបើយើងធ្វើការឲ្យយើងអត់សុបាយរីរាយនៅឲ្យយើងពើរឿងកលែងការងារដែលយើងធ្វើទេរ iesa យើងធ្លែកចោះហើយសិទ្ធថាផលិតភាពអឺរបស់ស្ថាប័ននោះក៏មានការយឺតយ៉ាវដែរអញ្ចឹងសម្រាប់បុគ្គលទាំងឡាយដែលធ្វើការក្តីរកស៊ីក្តីគឺត្រូវធ្វើយ៉ាងណាឲ្យខ្លួនឯងនេះមានការពេញចិត្តទៅនៅឲ្យខ្លួនមានកំពុងតែមានហើយចាត់ទុកថាវាជាហ្គេមមួយរបស់យើងចាត់ទុកថាវាជាល្បែងមួយរបស់យើងដែលត្រូវលេងទោះបីជារបស់ នឹងជួនកាលនិយាយថាជាជាកិច្ចការមួយដែលយើងមិនសូវចង់ហ្មងពីមុនមកតែប៉ុន្តែក្នុងកិច្ចការដែលយើងធ្វើក្នុងការឲ្យយើងលូតលាស់ទៅមុខចាច់ខាតយើងត្រូវតែឡើងតំណែងឡើងតំណែងឡើងតំណែងហើយអានោះគឺជាហ្គេមរបស់យើងបិទប្រកាសដែលយើងឡើងតំណែងឡើងឋានៈ នេះឡើងប្រាក់ខែអានោះគឺជាហ្គេមរបស់យើងអញ្ចឹងដើម្បីដើម្បីយើងអាចថាកិច្ចការយើងអាចខ្លះយើងអត់ពេញចិត្តទេមួយពាក្យបន់ឬក៏អ្នកនេះយើងអត់ពេញចិត្តទេបន្តែនៅពេលដែលយើងចង់ឡើងតំណែងយើងត្រូវគិតថាតើយើងធ្វើម៉េចដើម្បីឡើងតំណែងវិញអាហ្នឹងថាហ្គេមរបស់យើងក្នុងការងារថាធ្វើម៉េចដើម្បីឡើងតំណែងឡើងប្រាក់ខែអញ្ចឹងត្រូវតែមានការពាក្យបន់ជាមួយអ្នកពាក្យបន់នោះអស់បាទអញ្ចឹងផ្នែកខ្លះក្នុងការងារគឺយើងអត់អាចថាអត់ពេញចិត្តក៏ឡោមមកយើងអត់ធ្លាប់ចូលចិត្តប៉ុន្តែនៅពេលដែលយើងគិតថា game របស់យើងហ្នឹងគឺដើម្បីឡើងតំណែងដែរហើយដើម្បីឡើងតំណែងតរអាណិអ្នកពាក់ព័ន្ធហ្នឹងសហការជាមួយហើយដើម្បីសហការជាមួយបើយើងមិនពេញចិត្តគេគេក៏អាចមិនពេញចិត្តយើងដែរ អ៊ីចឹងគឺអត់មានការសហការកើតឡើងទេអញ្ចឹងមានវិធីធ្វើម៉េចដើម្បីឲ្យពួកគាត់ដែលថាកំពុងតែធ្វើការហ្នឹងពេញចិត្តតែយើងមានវិធីអីដើម្បីឲ្យជុងការខ្ញុំអត់ចូលចិត្តជាមួយលោកអញ្ចឹងគឺខ្ញុំអត់ចង់សហការតែមានវិធីអីដើម្បីឲ្យអាហ្នឹងគេធំធំចិត្តរបស់មនុស្សធម្មតាបាទអាហ្នឹងមនុស្សធម្មតាហៃដែលគាត់នេះគាត់ទទួលមនុស្សគាត់ចូលចិត្តមកធ្វើការជាមួយគ្នាបាទមនុស្សខ្លាំងគេធ្វើការបានជាមួយមនុស្សប្រភេទទាំងអស់បាទហើយហេតុនេះមកគេធ្វើការជាមួយគ្រូប្រភេទអស់ពួកគេសម្រាប់ចិត្តថាគេត្រេកតែធ្វើការជាមួយមនុស្សប្រភេទ គេចេះមិនបត់ទេព្រោះមនុស្សមានច្រើនហើយមានចរិតខុសៗគ្នាហើយកិច្ចការក៏មានច្រើនខុសៗគ្នាដែរយើងមិនអាចជ្រើសរើសអាណាដែលខ្ញុំចង់មិនខ្ញុំធ្វើអាណោះអត់ចង់ខ្ញុំអត់ធ្វើទាំងអស់អាហ្នឹងយើងធ្វើក៏ចប់ចប់គេថាអត់រីកចម្រើននេះអញ្ចឹងគឺថាទាំងមនុស្សគឺយើងត្រូវរៀនធ្វើការជាមួយព្រោះយើងយើងមើលគោដៅវិញគោដៅយើងចង់បាននេះគោដៅរបស់យើងគឺចង់បានឡើងតំណែងឡើងប្រាក់ខែ បាទអញ្ចឹងអ្នកអ្នកធ្វើយើងឡើងតម្លៃឡើងប្រខែបាទគឺប្រធានយើងហើយនឹងអ្នកនៅជុំវិញទាំងអស់ហ្នឹងអញ្ចឹងបើសិនបើយើងមិនពេញចិត្តពួកខ្ញុំអត់ពេញចិត្តបងឯងពេលទៅគេវិទម្លៃខ្ញុំបងឯងឲ្យយោបល់មកល្អដែរខ្ញុំផាត់ល្អដែរបាទបាទអញ្ចឹងសួរម្នាក់ផ្សេងទៀតអាចអញ្ចឹងដែរអញ្ចឹងខ្ញុំត្រូវតែរៀនចូលចិត្តមនុស្សនៅជុំវិញខ្ញុំត្រូវរៀនធ្វើការកិច្ចការដែលខ្ញុំអត់ទ្រប ពីមុនមកឬក៏អត់គ្រប់ចូលចិត្តពីមុនមកព្រោះនៅពេលដែលយើងចង់ឡើងតំណែងយើងត្រូវតែមានស្នាដៃយើងត្រូវតែមានស្នាដៃហើយត្រូវមានការគ្រប់គ្រងពីអ្នកនៅជុំវិញប្រធានក៏គ្រប់គ្រងអ្នកបុគ្គលិកនៅជុំវិញក៏គ្រប់គ្រងតែនៅពេលដែលយើងឡើងតំណែងប្រធានយើងមិនមែនធ្វើកិច្ចការធម្មតាទេយើងអាចនឹងគ្រប់គ្រងមួយនេះយើងអាចគ្រប់គ្រងហេរានវត្ថុយើងអាចតាក់ទងទៅនឹងអ្នកពាក់ព័ន្ធអីផ្សេងទៀតចា៎អញ្ចឹងយើងត្រូវរៀនចូលចិត្តនៅអ្វីដែលយើងអត់ចូលចិត្តអានឹងឲ្យតែមនុស្សជោគជ័យគេកាន់តែរីកចម្រើនទៅកាន់តែរីកចម្រើនទៅឯមនុស្ស កបតិវិញ្ញាណនៅក្នុងនៅក្នុងក្នុងដងដងមួយរបស់ខ្លួនឯងចូលចិត្តថាចូលចិត្តណាស់ខ្ញុំជំពេញចិត្តណាស់ខ្ញុំអត់ចូលចិត្តអីផ្សេងទេខ្ញុំមិនខ្វល់អញ្ចឹងអត់អាចឡើងទៅតํานែងកម្ពុជាបានទេព្រោះនៅពេលដែលយើងគ្រប់គ្រងយើងដឹកនាំមុខរបស់ក៏បានយើងនឹងខ្ល ਾਇ តាជាម្ចាស់ម្ចាស់ដែលគ្រប់គ្រងនៅភ្នំអាជីវកម្មមួយ300ស្ប៊ីក្រេមានគ្រប់បណៃហេរញ្ញវត្ថុក៏ត្រូវកាគ្រប់គ្រងហើយបើយើងអត់ចូលចិត្តហេរញ្ញវត្ថុយើងបបាក់បាទហើយយើងត្រូវការលក់ហើយបើយើងអត់ចូលចិត្តលក់បបាក់នេះណាបាទយើងគ្រប់គ្រងមកនេះ អញ្ចឹងយើងគ្រប់គ្រងអតិថិជនយើងគ្រប់គ្រងរៀបពំផ្សេងទៀតយើងគ្រប់គ្រងសម្ភារៈឧបករណ៍ទាំង lain អញ្ចឹងអាទាំងអស់ហ្នឹងយើងត្រូវការគេហៅ multitasking ជំនាញច្រើនអញ្ចឹងយើងត្រូវរៀនវាហើយរៀនចូលចិត្តវាអញ្ចឹងចង់ក្រោយសម្រាប់បងប្អូនដែរក៏អត់ធ្លាប់នេះចូលចិត្តនិយាយការផ្សេងគឺរីករបករបដែលយើងធ្វើហ្នឹងយើងអត់ពេញចិត្តអាណាមួយអាណាមួយនោះចូលកលិចមើលតែលើនេះវិញថាតើចង់ក្រោយកូនដែរយើងស្អីគេគឺជុកជីបាទជុកជីហ្នឹងស្អីគេ គឺសម្រាប់បាននៅលັດតផលណេះដែលថាយើងឡើងបើសិនជាអ្នកធ្វើការជាងនិយាយតាមដំណែងព្រោះអត់អាចអ្នកធ្វើការណាបានប្រាក់ខែច្រើនដល់មិនឡើងដំណែងបាទឡើងដំណែងលុះអត់ខ្លាចយកអនុយោច្រាបបីធ្វើអាហ្នឹងត្រូវតែចេះគុំក្រងមកច្រានដូចជាមួយនាក់បែបព័រណាច្រានរកស៊ីក៏ដូចគ្នាគឺថាយើងត្រូវតែបើយើងជាម្ចាស់បើយើងអត់ជួចចិត្តលក់ តែគាត់ត្រូវតែយើងត្រូវរៀនចូលចិត្តវានោះចង់ក៏យើងចង់បានប្រាក់ចំណេញបើយើងរស់ពីអញ្ចឹងបើសិនតែយើងចង់បានប្រាក់ចំណេញតែយើងអត់ចូលចិត្តនោះអានោះវាផ្ទុយបាទអញ្ចឹងក៏ដូចជាប្រភេទផ្សេងទៀតយើងຖືចង់បានប្រាក់ចំណេញតែយើងអត់ចូលចិត្តគ្រប់គ្រងលុយយើងអត់ចូលចិត្តលេខបាទអានោះក៏បញ្ហាទៀតដែរអញ្ចឹងហើយពេលខ្លះយើងថឹងយើងចង់ធ្វើជីវភាពតែអត់ចូលចិត្តដឹកងក់មនុស្សនេះគ្រប់គ្រងមនុស្សនេះហ្មងនេះໃຫຍ່ៗមានបញ្ហាច្រើនណាស់អានោះក៏បញ្ហាទៀតដែរបាទអញ្ចឹងគឺថាយើងត្រូវតែរៀនណាពេញ ដែលអ្វីដែលខ្លួនកំពុងតែធ្វើកំពុងតែមានបកកាតបประกาศឲ្យល្អហើយអភិវឌ្ឍខ្លួនឯងរៀនអ្វីថ្មីដើម្បីយើងអាចថាយើងមានវិជ្ជាគុណឬក៏ជាហ្គេមរបស់យើងឬមានសមត្ថភាពមកលេងហ្គេមពីកម្រិត1ទៅកម្រិត1កម្រិត1រហូតដល់កម្រិតកំពូល